link សម្រាប់ទិញគូមាននៅក្នុង description ប្រើ discount code typical ខ្ញុំបដើម្បីទទួលបានការពិសេសតម្លៃ 12% គ្រប់ទំនិញទាំងអស់ជាធម្មតាបើយើងធ្វើ beginner method យើងសល់ cross ហើយយើងសល់ម្ដងមួយ layer ប៉ុន្តែបើអ្នកធ្វើអីដែលហៅថា F2L ឬក៏ first two layer អ្នកដោះស្រាយពីរ layer នេះម្ដងជាមួយគ្នាដំបូងអីត្រូវដឹងគឺរូបមន្តកាន់4ហើយស្រួលខ្លាំងមែនទែនដើម្បីបញ្ចូល corner និងឯកគូនេះចូលកន្លែងនេះគឺ R U prime R prime ហើយស្រីមិញដែរគ្រាន់ថាខាងនេះ corner edge នៅមកគូត្រូវ insert មកខាងនេះត្រូវ L prime U L ឡើយនេះពេលមាន corner នេះហើយ edge នៅក្រោយនេះហើយពណ៌ខាងនេះដូចគ្នា R U R prime ហើយរូបមន្តចុងក្រោយនេះដូចមិញដែរខាងលើនេះដូចគ្នាពណ៌ខាងលើដូចគ្នាហើយបញ្ចូលនៅខាងឆ្វេង L prime U prime L ឥឡូវយើងមកមើល corner ក្រហមបៃតងហើយនឹង edge ក្រហមបៃតងហើយតើដឹងថាពីនេះគឺនៅ top layer ទាំងអស់ហើយ cross សងនៅក្រោមដំបូងយើងដាក់ corner មកលើ slot ដែលថាយើងត្រូវបញ្ចូលគឺក្រហមបៃតងនេះក្រហមនិងបៃតងហើយយើងវិល corner នេះបៃតងណាឲ្យយើងឃើញពណ៌សយើងទៅនេះមើលអត់ឃើញពណ៌សទេអញ្ចឹងមានតែមកខាងនេះឥឡូវនេះឆែកមើលពណ៌ខាងលើនេះមានពណ៌ដូចគ្នាអត់អានេះពណ៌បៃតងអានេះក៏ពណ៌បៃតងតែវាដូចគ្នាអញ្ចឹងដាក់មកអញ្ចឹងហើយ edge នេះវាអាចមកខាងនេះឬក៏មកខាងនេះត្រូវចាំសិនជាពណ៌វាដូចគ្នាគឺត្រូវដាក់ឲ្យជិត corner សិនជាពណ៌វាខុសគ្នាដាក់ឲ្យមកពីបែកពី corner ចេះយើងអាចយកដៃចោលយើងដាក់អញ្ចឹងបានបើវាដូចគ្នាដាក់មកនេះបើសិនវាអត់ដូចគ្នាទេដាក់មកខាងនេះឥឡូវយើងដឹងហើយថា edge នេះត្រូវមកខាងនេះអញ្ចឹងបើសិនយើងដាក់មកអញ្ចឹងវាបាត់ corner ជំនួសការធ្វើអញ្ចឹងយើងអាច hide អានេះទៅខាងមុខនេះហើយយកedge នេះឲ្យដាក់ទៅខាងនោះហើយយើងទាញអានេះមកវិញគឺវាជាប់គ្នាហើយបញ្ចូលលើរូបមន្តខ្ញុំបានបង្កប់ពីដំបូង L prime U L នេះយើងរក edge Q ទៅក្រូចហើយនឹង corner Q ទៅក្រូចដែរអញ្ចឹងយើងដឹងតើថាពីរនេះគឺត្រូវនៅលើ top layer អញ្ចឹងយើងទាញអានេះបើសិនយើងទាញអានេះចេញហើយយើងត្រូវ insert អានេះមកវិញដាក់នេះ model វិញមកយើងសង្កេតមើលពណ៌នេះ corner edge នេះដូចគ្នាអត់ដូចករណីនេះវាអត់ដូចគ្នាទេអញ្ចឹងយើងដាក់ corner នេះឲ្យនៅពីលើ slot ហើយយើងវើនៅឃើញពណ៌សហើយ edge នេះគឺត្រូវមកខាងនេះឬក៏មកខាងនេះអញ្ចឹងពើវាអត់ដូចគ្នាគឺត្រូវមកខាងនេះគាត់ថាមួយនេះ high អានេះហើយយក edge នេះដាក់មកខាងនេះ insert អានេះគឺចូល insert ធម្មតារូបមន្តដែលខ្ញុំរៀនដំបូងគឺ L prime U prime L អូខេពេលនេះយើងរកមកពណ៌ខៀវហើយនឹងក្រហមអញ្ចឹងពេលនេះពេលពណ៌សវានៅខាងលើចឹងយើងរកអានេះគឺស្រួលជាងលើមុនទៀតយើងរក edge វានេះគឺយើងនេះវា match គ្នាចេះហើយ slot យើងត្រូវបញ្ចូលទៅនេះយើងទាញអានេះឡើងដាក់អានេះពីលើ edge pair ទៅហើយយើង insert វាទៅvàoរូបមន្ត R U prime R prime មានតែប៉ុណ្ណេះ concept មួយចំនួនដែលយើងត្រូវធ្វើ F2L ប៉ុន្តែវាមានករណីខ្លះគឺវាអត់ចូលទៅតាមពួកនោះទេគេហៅថាករណីពិសេសយើងធ្វើធម្មតាគឺអត់កើតទេមានជម្រើសពីរដែលយើងត្រូវធ្វើគឺទី1រូបមន្តទី2គឺដែលខ្ញុំបង្ហាញទីទៀតហើយអានេះបើយើងធ្វើធម្មតាយើងមើលនេះពណ៌ console នៅលើគឺយើងមិនត្រូវដាក់edge នេះឲ្យវាត្រូវគ្នាចេះហើយយើងទាញអានេះចេញប៉ុន្តែអាណា corner គឺនៅនេះវាទៅជាមួយរូបមន្តគឺមានតែខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយប៉ុន្តែវីដេអូនេះខ្ញុំនឹងបង្ហាញមិនត្រូវការរូបមន្តទេដំបូងគឺយើងត្រូវធ្វើមិនអាពីរនេះឲ្យវាចេញពីគ្នាសិនយើងរោមូឲ្យនេះថា8វាចេញពីគ្នាចុះឧទាហរណ៍ថាយើងទាញមុខនេះចុះទាញនេះចេញយើងធ្វើមិនក៏ដោយឲ្យវាចេញពីគ្នាព្រោះថាខ្ញុំទាញអានេះ U គឺបំបែកចេញពីគ្នាហើយគឺធ្វើធម្មតាអានេះពេលឲ្យវាត្រូវគ្នាចេះទាញ edge នេះឲ្យមកពីលើហើយ insert ធម្មតាអីដែលសំខាន់មួយទៀតក្នុងករណីពិសេសហ្នឹងគឺយើងត្រូវដឹងឲ្យច្បាស់ថាយើងអត់បំបែក slot ផ្សេងព្រោះថាករណីនេះបើយើងធ្វើធម្មតាយើងទាញអានេះចេញទាញអានេះចុះក្រោមហើយ move edge ចេញមើលអានេះគឺចេញវានេះបាត់ប៉ុន្តែបើអ្នកនរគ្នាចំណាំមើលបើសិនយើងធ្វើអញ្ចឹងគឺវាខូចអានេះ
dương mò còn này vơi với mò còn đấy hơi để tha toàn phơi tục cái cối hai vía hơi tinh với tránh anh ấy bật đi để ra tầm mấy cái viết tiền đi cho nhỉ anh ấy ở toàn sau đấy ở đây đấy thầm đá hay những thơ thầm đá rồi này đạn đi below body clear hay đạn đi below edge hay insert thầm đá ok là nhưng bây giờ họ mới cross sau ấy này chrome nhưng tôi thôi nhưng này pin này thứ 4 đạn đi vào lưới tiền đi cho nhỉ tôi mới skate mò pin đi bỏ xóa nó còn lưới chứ như trâu đạn đấy ở trâu po vậy hay vô corner đấy đạn below edge insert nhập xanh tiết nó thêm vô API này thứ 4 API thì việc nào top layer từng thì sẽ nhưng một thằng vô edge luôn cho top layer một lời này corner cái đôi này vô một lời mình cho lệ cái này sai hơi API bị chọc thì chả chứ dừng trâu hai corner tiền đi chành trâu thua thông đã đi below slot hơi vừa khơi po sò po còn lời đôi kia cứ việc trâu mò còn chết đưa cái này cái po việc đôi kia cứ trâu mò chọc kia hai anh ấy YouTube ở video mô cái lại chọc kia lên corner đấy HP repair giấy dương một số thập đá Ultra U anh em đón corner này nó lừa ấy chân edge nhà tên đi chân lựa này lớn tiền cái cài bánh cross những cái nòng tài nhà đấy khơi cả dân đạo viên là lừa slot tuy nhiên là khơi po xó hai po còn lớn nhận được như thế cứ bị ảnh mòn nít nữa đi hai po còn lớn được như thế cứ trâu mòn còn đi hai anh ấy YouTube ở video nằm một chết hai dân người sơ thẩm ná lâu mà em đón ở trong coi ấy đã actually ở trâu kia chứ tên anh ấy hai YouTube đã bị lỡ hai sơ thẩm ná video mình là phần đăng tên ở con trào can tầm tầm từ sáng mình sẽ ngon like comment số bán chúc khuyên quý vị được rồi tiền